ភាពកាយដីលុបមុខដល់ឡូដែលថាបាក់ទំនប់ពីលើមកឲ្យភ្លៀងមកផងលិចឡូឲ្យជាពលរដ្ឋឃុំដូនមែវឃុំគោលណាបាក់ធ្វើមកដល់លុបឲ្យជាពលរដ្ឋធ្វើមកស្រួលដល់ឡូធ្វើលុបទប់ទឹកទប់ដឹងជាប់អត់ទេហើយយើងទប់មានខាងមុខមួយទៀតមានលូមួយទៀតលូខាងនោះយើងបើកឲ្យទឹកហូរទឹកឡើងអាចធម្មតាទឹកដៃខាង X 312នេះល្អក្មេងតែធ្វើការងារស្អាតល្អបងប្អូនអាចចង់បានហ្នឹងតាក់ទងបានក្មេងអាយុត្រឹម20ឆ្នាំនៅការងារធ្វើចំណាប់ចំនួនធ្វើការងារស្អាតធ្វើការកាយហ្នឹងល្អហ្មងទួយយកបានពេញចិត្តហ្មងអត់ខកម្ដង